ok đi cứ chi mê riêng tại dương theo riêng được ngày đi còn đấy chắc thì học ní chập đàm cho luôn á cho luôn thì một cụ được ní nèต่อวิธีสารต่อพวกที่มวยรอยดอกมวยดาวหรือดอกใบแสนเอก111 to 130 จงพูดประมวยจงพอชาพอสิ open space เมรีนที่ดอกประมวยเทียนอากาศ lesson 16 ครั้งไหนแบบเจ้าสำหรับจุ่มน้องชื่อเมรีนบอกชื่อเทียนอากาศเทียนอากาศลูกครูบางสูบอมในออกเนี่ยไปไม่อุตหะแต่ยังในซอกบางจะเป็นเพียงแค่ต่อเป็นเพียงแค่ห้อยบางจะชีกระไดฟลางวิ่งบางจังการปลายตัวใครแบบนี้เรียมแบบนี้นะคือจีการปลายตัวเทียนอากาศจังสมองวิ่งเทียนอากาศนี่คือจีการปลายตัวนะปริยากาศแต่ใครทวารวันปริยากาศใครเรียมvà chắc là tôi miền pi chuẩn bị thông đến 2 miền pi chuẩn bị tôi như bây giờ một điểm ổn được thành đi chắc chuẩn bị đi mui thiên ở cả khla mẹ chuẩn bị đi pi cả ta là ai tôi áo thiên ở cả miền cả tai tuổi cause of climate change ก็อิทธิพลในประเทศขออิทธิพลเจ้าจังสำหรับchuẩn bị đi mui được bao nhiêu thiên ở cả đôi từ nông trường ngọn chương trên lực buộc ấp để chẹt vào thang thế ở xa ấp này còn biết đôi từ nông trường ngọn chương thiết là cả bản chất đặc biệt của môn học viên can tại chiêm chức băng này media được bao nhiêu lực khu nông viên bị cần lực mua chừng luôn đặc biệt lương do 1-2 ổn đấy thì chân trọng đa mưa bị cần lực học viên đấy ok đi từ chiêm bị cần lực tại khu lương do 1-2 ổn tại mình chừng nguồn pram bị cần lực chân trọng thấy trọng đa cho luôn chừng một lực khu cái đó đi muối thiên nặng vị chỉ niếm sau khi vẽ từ thiên chiết trong cuốn ái miền tập đầy lương trào đấy cụ tí hó thiết tật tv cả nặng vị chỉ niếm miền hạ lồng hó mệt ô tí hó sát na lơ cả tí bay lồng hó nặng vị chỉ niếm ti đại viên ỏ ô tí hó lồng hó sẵn một tí buồnอิทธิพลนักปีเนียมอนุภาพอมนายอุทิหะอิทธิพลในประเทศฝรั่งสงบนักปีเกลียสเงียมอัดกำไรอุทิหะอัดมีนชาวบอกอัดมีนชาวบอกสุดท้ายยังอยู่ทางโอ้สอบนักมีนชาวได้ไงได้bản chất chạy tôn từ nămคุณโยมปีกับเรื่องนี้คือผู้การจับให้เจอออกที่จับน้ำโจtừ năm không saiไม่เรียนหรือว่าเจอออกนี่จังจงน้อยđi muaหรือว่าเจอคือthiênอากาศคลาแมจังออกนี่จับน้ำการสิบเพลวิจิสังมาก่อนต่อจับน้ำการเพลวิจิสังออกนี่บางต่อออกนี้ยังจับน้ำบางในสมปอที่มวยโรยดอกปีก่อนนะต่อไม่เรียนที่ดอกประมวยthiênอากาศมนุษย์สัตว์รูปจีนจิตราดูในลืมพกแผ่นใดปลุกพกแผ่นใดมีนกับตาจิตราแต่อายของกอเอาพิเวรูปแต่รูปงี้สูดูในดูจีนทิศอากาศเทียนจะมาดีมวยเทียนอากาศโดยมันได้จะหาทางเทียนอากาศนะนิยมในผมเวียนมันเจอคือไม่หาเทียนอากาศตาเทียนอากาศสมโตตากับตาไว้คลาแต่อายเพื่อเอาเทียนอากาศมีการแปรปรวนจะยิงโจแต่การนิยมในเทียนอากาศออกนี่ก็บ้านใบไม้ก็ลูกบานปรับน้อยลูกบานโยนให้ต่อออกนี้พาชีบานจีบคล้ายกันนะจังยังแบบให้เป็นเรื่องที่ที่อากาศจีบ่มแรงบ่มรัวนักจีการแปรปรวนสัตว์เพียบปฏิยาการะยะเปย์ใครนะระยะเปย์เปลี่ยนระยะเปย์ใครนะจังที่อากาศจีบ่มแรงบ่มรัวสัตว์เพียบปฏิยาการะยะเปย์ใครอุติห่อปีตายในเยธาที่อากาศเป็นนี้มันได้ตกกระไดเหมือนแรกเขียนอากาศเป็นนี้มีจอดบอกหนุ่มเพยเขียนอากาศนะเป็นนี้เราแจกตัวนะเขียนอากาศเป็นนี้คือได้ฟังจังดูเอาไว้แต่ยืนลูกจะฮอนี่จังการปลายตัวเพลียมแบบนี้เคลแบบนี้เรียกหายท้าเขียนอากาศประมาณนี้ก็โอเคจะมาจำนวนสมมติปีไว้ตากับตาไว้กล้าแต่อันบอกเขียนอากาศมีการปลายตัวจำนวนนี้นะแต่ออกนี้จำนวนที่ปีหรือว่าเจอนี่ขู่ทรงเละเสร็จở xa
តតែយើងរៀននៅចំណុចទី2ចំណុចបន្តទើបយើងអាចឆ្លើយបានថាតើកត្តាអ្វីខ្លះដែលអាចធ្វើឲ្យការមានការប្រែប្រួលធាតុអាកាសអូខេអញ្ចឹងចំណុចទី1លោកគ្រូសូមបញ្ចប់ក្នុងនេះអញ្ចឹងដល់នេះយើងចូលទៅកាន់ចំណុចទី2ណាចំណុចទី2កត្តាដែលអាចធ្វើឲ្យធាតុអាកាសមានការប្រែប្រួលណាប្រែប្រួលមានការផ្លាស់ប្ដូរ cause of climate change ចំណុចកណាទីចូលចំណុចកឥទ្ធិពលនៃព្រះអាទិត្យឥទ្ធិពលនៃព្រះអាទិត្យមិនទៅវិញអញ្ចឹងកូនទាំងអស់គ្នាដឹងថាព្រះអាទិត្យគឺអាចធ្វើឲ្យផែនដីមានកម្ដៅធ្វើឲ្យទឹកក្ដៅធ្វើឲ្យអង្គធាតុផ្សេងប្រែទៅជាក្ដៅអញ្ចឹងគឺពាក្យថាព្រះអាទិត្យគឺធ្វើឲ្យមានកម្ដៅតើបានកូនអូខេអញ្ចឹងយើងបើកទៅមើលចំណុច112ហ្នឹងគឺចំណុចកឥទ្ធិពលនៃព្រះអាទិត្យអញ្ចឹងលោកគ្រូនឹងមានរូបភាពទៅកាន់បងប្អូនទាំងអស់គ្នាណាបាទទាំងអស់គ្នាអញ្ចឹងលោកគ្រូនឹងមានរូបភាពទៅកាន់បងប្អូនណាតោះយើងមើលរូបភាពទី1រូបភាពទី1នេះគេកំពុងធ្វើអ្វីទេបងបាទបើនិយាយពីទេសភាពណានេះទេសភាពនេះគឺពន្លឺព្រះអាទិត្យហ្នឹងគឺនាពេលព្រឹកព្រលឹមតើបាទទេបងគេឃើញនេះមានត្រជាក់កន្លែងនេះមានមន់គោកនេះកំពុងតែរងាវណាមានមនុស្សណាកំពុងតែហាត់ប្រាណបែបនេះអញ្ចឹងយើងបញ្ជាក់ថាពេលនេះគឺពេលព្រឹកអញ្ចឹងពេលព្រឹកអូនទាំងអស់គ្នាធ្លាប់ជិះកាត់ណាក្រោមពន្លឺព្រះអាទិត្យហើយតើនៅពេលព្រឹកតើពន្លឺព្រះអាទិត្យហ្នឹងក្តៅខ្លាំងអត់បងបាទគឺក្តៅដែរប៉ុន្តែมันមានកម្ដៅខ្លាំងរហូតដល់ដូចពេលថ្ងៃដែលយើងជិះក្រោមពេលថ្ងៃឬក្តៅខ្លាំងទេអញ្ចឹងនេះពេលព្រឹកពន្លឺព្រះអាទិត្យណាចាប់ដើមព្រះអាទិត្យចាប់ដើមរះអញ្ចឹងពន្លឺក្តៅល្មមទេតើបានគាត់ប៉ុន្តែនៅពេលដែលព្រះអាទិត្យរះកាន់តែខ្ពស់មានន័យថាថ្ងៃឧទាហរណ៍យើងនិយាយឲ្យម៉ាត់ខ្លីភាសាសាមញ្ញគឺថ្ងៃត្រង់ចាប់ពីម៉ោង11 12ម៉ោង1ម៉ោង2ទៅអញ្ចឹងចាប់ផ្ដើមពន្លឺព្រះអាទិត្យនេះចាប់ផ្ដើមក្តៅកាន់តែខ្លាំងអញ្ចឹងនៅពេលដែលក្តៅតើអស់គ្នានៅពេលដែលជិះម៉ូតូហាក្តៅក៏ក្តៅខ្លាំងទៅបានគឺមានអារម្មណ៍ថាគឺធាតុអាកាសនោះគឺក្តៅខ្លាំងណាស់ណាដោយសារតែពន្លឺព្រះអាទិត្យណាបញ្ចេញកាំរស្មីមកធ្វើឲ្យផែនដីមានកម្ដៅខ្លាំងតើបានទេគាត់បាទបន្ទាប់ពីថ្ងៃខ្ពស់ហើយថ្ងៃចាប់ផ្ដើមមកទៀតគាត់បាទព្រះអាទិត្យចាប់ផ្ដើមរៀបនឹងលិចទៅវិញណារះមករៀបនឹងលិចទៅវិញអញ្ចឹងគឺនៅក្នុងរយៈពេលយើងនិយាយខ្លីគឺនៅពេលល្ងាចអញ្ចឹងនៅពេលល្ងាចដែលព្រះអាទិត្យចាប់ផ្ដើមរៀបនឹងលិចទៅវិញទាំងអស់គ្នាចូលសង្កេតមើលគឺចាប់ផ្ដើមមេឃណាចាប់ផ្ដើមទទុំឬមួយក៏យើងនិយាយថាធាតុអាកាសចាប់ផ្ដើមត្រជាក់ទៅវិញអញ្ចឹងយើងឃើញមានរូបមានមនុស្សហាត់ប្រាណណារត់ហាត់ប្រាណមានអ្នកដើរកំសាន្តផ្សេងអញ្ចឹងមានន័យថាបញ្ជាក់ថានៅពេលល្ងាចនេះគឺចាប់ផ្ដើមធាតុអាកាសមានការប្រែប្រួលទៅជាត្រជាក់វិញតាមបានទេអញ្ចឹងសរុបមកទាក់ទងទៅនឹងពន្លឺព្រះអាទិត្យនេះឥទ្ធិពលនៃព្រះអាទិត្យអាចធ្វើឲ្យមានការប្រែប្រួលធាតុអាកាសដោយសារអ្វីនៅពេលដែលពន្លឺព្រះអាទិត្យកាន់តែក្តៅអាចធ្វើឲ្យធាតុអាកាសណាឬមួយក៏យើងនឹងកាន់តែក្តៅដែរអញ្ចឹងយើងមានអារម្មណ៍ថាក្តៅឬមួយក៏ស្អប់នៅពេលដែលព្រះអាទិត្យណាចាប់ផ្ដើមចុះត្រជាក់ឬមួយក៏បញ្ចេញពន្លឺបន្ថយយើងនិយាយមកនេះវាចុះពន្លឺទៅណាគឺថយពន្លឺព្រះអាទិត្យគឺថយឬមួយក៏យើងនិយាយថាព្រះអាទិត្យរៀបពង្លិចទៅវិញអញ្ចឹងធ្វើឲ្យធាតុអាកាសហ្នឹងគឺមានការប្រែប្រួលដោយមានការត្រជាក់ចុះត្រជាក់ទៅវិញដែរអញ្ចឹងសរុបមកមួយខ្លីនៅពេលដែលពន្លឺព្រះអាទិត្យកាន់តែក្តៅធ្វើឲ្យធាតុអាកាសគឺកាន់តែក្តៅហើយនៅពេលដែលពន្លឺព្រះអាទិត្យថយចុះធ្វើឲ្យធាតុអាកាសកាន់តែត្រជាក់វិញដែរតើបានទេគាត់គឺថយចុះវិញតោះអញ្ចឹងគឺចំណុចទី1ចំណុចករបស់យើងឥទ្ធិពលនៃព្រះអាទិត្យហ្នឹងគឺព្រះអាទិត្យធ្វើឲ្យមានការប្រែប្រួលព្រះអាទិត្យក៏មានគោជីកតាដែលធ្វើឲ្យមានការប្រែប្រួលធាតុអាកាសដែរអូខេអញ្ចឹងយើងចូលចំណុចទី2ណាចំណុចទី2ខឥទ្ធិពលនៃខ្យល់អំបញ្ញមកយើងនិយាយពីឥទ្ធិពលនៃព្រះអាទិត្យធ្វើឲ្យមានការប្រែប្រួលធាតុអាកាសឥឡូវយើងចាប់តាមចូលដល់ខឥទ្ធិពលនៃខ្យល់នេះម្ដងណាលោកគ្រូមានរូបភាពឲ្យបងប្អូនទាំងអស់គ្នា